ក្រោយ subset មួយគ្រាប់ឲ្យ PSG ទល់នឹង Strasbourg Messi បានវាដាច់កំណត់ត្រាពិសេសមួយរបស់ Ronaldo ប្រចាំលីកកំពូលទាំង5ខ្សែប្រយុទ្ធស្នើមក្លឹប Lacoco Lionel Messi បានវាដាច់កំណត់ត្រាពិសេសមួយរបស់គូប្រជែង Cristiano Ronaldo ក្រោយរកគេរកបានមួយគ្រាប់ឲ្យក្រុម Paris Saint-Germain ជាការប្រណាំងនៅក្នុងការប្រកួតសប្តាហ៍ទី37នៃក្របខ័ណ្ឌលីកអងកន្លងទៅមេស៊ីបានសម្ bincho ទីមួយគ្រាប់នៅទីទី59ដែលជាការបញ្ជូនយ៉ាងស្អាតដោយ Kylian Mbappé TO PSG សម្អាគ្នាជាមួយនឹងម្ចាស់ផ្ទះ Strasbourg ក្នុងលទ្ធផល1-1តាមរយៈគ្រាប់បាល់1គ្រាប់នេះគឺបានជួយឲ្យ Messi ក្លាយជាកីឡាករដែលរកគ្រាប់បាល់បានច្រើនជាងគេបំផុតឲ្យក្លឹបប្រចាំលីកកម្ពុជាអរ៉ាប់ទាំង5ពូលគឺមានចំនួន496គ្រាប់គណៈស្ថិតិនេះគឺបានបង្ហាញកំណត់ត្រាចាស់របស់ Ronaldo ដែលបច្ចុប្បន្នមាន495គ្រាប់ ក <mí> ្រោយជួយឲ្យ Manchester City ឈ្នះពាន Premier League Haaland ធ្វើបានកំណត់ត្រាពិសេសមួយដែលមានតកីឡាករ3អ្នកប៉ុណ្ណោះអាចធ្វើបាននៅក្នុងប្រវត្តិសាស្ត្រ Premier League ខ្សែប្រយុទ្ធ Erling Haaland របស់ Manchester City បາງខ្លាយជាកីឡាករទី3នៅក្នុងប្រវត្តិសាស្ត្រ Premier League បន្ទាប់ពី Gareth Bale និង Cristiano Ronaldo ដែលអាចឈ្នះពានកីឡាករ Premier League ឆ្នើមប្រចាំឆ្នាំរដូវកាល និងកីឡាករវ័យក្មេងឆ្នាំបំផត់ប្រចាំរដូវកាលនៅក្នុងពេលជាមួយគ្នាជាការប៉ុណ្ណោះនៅរដូវកាលនេះខ្សែប្រយុទ្ធវ័យ22ឆ្នាំសេចក្ដីណាវ៉េសពិតជាចូលរួមចំណាយសំខាន់មែនទែនក្នុងការជួយឲ្យ Manchester City ឈ្នះពាន Premier League រដូវកាល2022 2023នេះដោយខាងនោះលោកគេសម្បញ្ជាទីបានចំនួន36គ្រាប់និងអាស៊ីសចំនួន8លើកហើយតារយៈស្ថិរ태របស់ចានេះ គឺបាទជួយអររកគេឆ្នះពានកីឡាកោព្រីមៀរលីកឆ្នាំបំផត់ប្រចាំរដូវកាលនិងកីឡាកោវ័យក្មេងឆ្នាំបំផត់ប្រចាំរដូវកាលក្នុងរដូវកាលជាមួយគ្នានៅក្នុងប្រវត្តិសាស្ត្រព្រីមៀរលីកបន្ទាប់ពី哈ឡេនដែលធ្វើបានកំណត់ត្រាដ៏អស្ចារ្យបែបនេះគឺមានខ្សែប្រយុទ្ធពីរអ្នកទៀតដែលធ្លាប់ធ្វើបានដូចបែបនេះដែរក្នុងនោះគឺคริស្ទ ியான ូរ៉ូដូធ្វើបានជាមួយ Manchester United ក្នុងរដូវកាល2006 2007និងអ្នកទៀត Gareth Bale ធ្វើបានដូចក្នុង រដូវកាល2012 2013ជាមួយ Tottenham Hotspur Zalah អនចិត្តក្រោយ Liverpool មិនអាចទៅលេងនៅ UCL រដូវកាលក្រោយខ្សែប្រយុទ្ធមូហាម៉េត Zalah និយាយទៅកាន់អ្នកសារព័ត៌មានកាលពីពេលថ្មីថ្មីនេះដោយសម្ដែងការអនចិត្តដល់ក្លឹបហងក្រហម Liverpool តែមិនអាចឡើងទៅលេងការប្រកួត UEFA Champions League នៅរដូវកាលក្រោយ Zalah បាននិយាយថាខ្ញុំគឺថាឈឺចិត្តខ្លាំងមែនទែន hatmien les ay chlai <laughs> tob nung ka man ban lang te leng UCL roduka kraoi nang tae mdod jeung mien avay vay krob yang dambei luek te leng na UCL chnam kraoi tae jeung tveu ve man ban kilako ruk ni banto tha jeung che liverpool hai kran te chob paikapheap te leng UCL che rieng yei tveu bomphot tae ni khnyom pat che som to menten jeung pat che tveu nea kontrol nang khlun jeung ban pichat nang lataphol muoy ni Astana Villa តែលែងពីនគររដ្ឋអារ៉ាប់លើកដំបងរយៈពេល13ឆ្នាំ Astana Villa បានជੁឈ្នះ Brighton and Hove Albion ដែល alignatal 2021ក៏ក្អីត្រូវការពីរំលងគម្រិតអារ៉ាប់ជាលើកដំបងក្នុងរយៈពេល13ឆ្នាំក្រុមរបស់លោក United Emery បញ្ចប់នៅចំណាត់ថ្នាក់លេខ7នៃ Premier League មានក្អីវគ្គ play-off សម្រាប់ពីរំលង Europa Conference League Aston Villa ដ <coughs> ែលធ្លាប់ឈ្នះជើងឯក UEFA Champions League នៅឆ្នាំ1982លេងពីនៅអរ៉ុបចុងក្រោយឆ្នាំ2010ដែលកាលនោះចាញ់ Rapid Vienna 4-3វគ្គ Play-off សម្រាប់ Europa League AC Milan យកឈ្នះ Juventus យកបានកៅអីទៅ UCL Olivier Giroud រកបានគ្រាប់បាល់ជាជំនះ សោនទល់នឹង1សម្រាប់ AC Milan លើម្ចាស់ផ្ទះ Juventus យកបានកៅអីទៅការប្រកួតខណ្ឌ UEFA Champions League រដូវកាលក្រោយបរាជ័យនេះក៏បញ្ចប់ក្តីសង្ឃឹមទៅ UCL របស់សេម៉ាកង់ Juventus ផងដែរក្រោយពួកគេត្រូវបានកាត់១០ពិន្ទុលើលែកនេះជាចំណែករបស់ AC Milan ទាំងខាងនិងក្រៅដីលើ Juventus ជាលេខទី3ក្នុងរយៈពេល50ឆ្នាំ AS Milan បញ្ចប់នៅលេខ4ក្នុងក្របខ័ណ្ឌ Serie A ហើយតាមពីក្រោយ Inter Milan Lazio និង Napoli PSG លើកពីនលីគអងជាលើកទី11 Club Paris Saint-Germain បានក្លាយជាម្ចាស់ជើងឯកក្របខ័ណ្ឌកម្ពុជាបារាំង Friend League អងជាលើកទី11ទោះការប្រកួតដីសល់មួយលើកទៀតការប្រកួតសัปดาห์ទី37ក្រុម PSG បានស្មើម្ចាស់ផ្ទះ Strasbourg ដល់លទ្ធផល1-1 Da Lionel Messi រកគ្រាប់បាល់នៅមុខនាទីទី59មុន Kevin Gamero រកគ្រាប់បាល់តាមស្មានាទីទី79ទូអាចឈ្នះជើងឯកអីលីកអងអនាគតរបស់លោក Christophe Galtier នឹងស្ថិតក្នុងបន្ទលដែលលេខគ្រាប់បាល់របស់ Lionel Messi ជាគ្រាប់ទី496របស់គេក្នុងចំណោមលីកកំពូលធំៗទាំង5នៅអឺរ៉ុបវាផុតមត្រាជា Cristiano Ronaldo មួយគ្រាប់ បាយជឺម៉ានិចបញ្ចប់ដំណែង legend ខ្លួន២រូបពេលជឺម៉ានិចបានចែកផ្លូវគ្នាជាមួយនាយកប្រតិបត្តិ Oliver Kahn និងសមាជិកក្រុមប្រឹក្សាពិភារសម្រាប់កីឡាលោក Hassan Zali Hamedzik បន្តពីបានឈ្នះចਿੰងអាច Bundesliga ជាលើកទី11ជប់ជប់គ្នា អនុប្រធានចែនគ្រីស្ទៀនដេរីសិននឹងចូលការតំណែងបន្តពីលោកអូលីវើខាន់គណៈអ្នកចំណុះសាលីហាមីស៊ីកមិនតនត្រូវបានតែងតាំងទៅឡើយសេចក្តីថ្លែងការណ៍នៅលើកិច្ចអតីតផ្លឹកការរបស់ក្លឹបបាននិយាយថាអូលីវើខាន់លែងជានិយោជកប្រតិបត្តិរបស់ FC Bayern Munich AG តិទទៅហើយ Hassan Zali Hamedzik ក៏នឹងត្រូវចំណាត់តាំងជាសមាជិកក្រុមប្រឹក្សាភិបាលសម្រាប់ក្លឹបផងដែរនេះត្រូវបានសម្េចនៃក្រុមប្រឹក្សាភិបាលរបស់ក្លឹប Oliver Kahn បានចូលជាសមាជិកក្រុមប្រឹក្សាភិបាលនៅខែមករាឆ្នាំ20ហើយបានចូលកាន់តំណែងជានាយកប្រតិបត្តិនៅខែកក្កដាឆ្នាំបន្ទាប់ក្រុមតារាឆ្នើម Manchester City រូបនេះបាននិយាយដែលមិនលះលង់ថា Ronaldo គឺជាខ្សែបម្រើលោបបដាច់គេនៅ Premier League ខ្សែប្រយុទ្ធស្លាបរបស់ក្លឹប Manchester City កីឡាករ Jack Grealish បានលើកឡើងថា Cristiano Ronaldo អតីតវីរបារងរបស់ Manchester United គឺជាខ្សែបម្រើដ៏អាចចាំបាច់នៅក្នុងប្រវត្តិសាស្ត្រ Premier League អ្នកគាំទ្រទូទៅច្បាស់ជាបានស្គាល់ហើយថា រ៉ាដូកូតិកសាយប្រយុទ្ធដល់លោកបំផុតមួយរូបក្នុងលោកប៉ុន្តែបើនិយាយរលែកតែមើលដន្តកាលកំឡុងពេលដែលគាត់មកចូលរួមជាមួយ Manchester United តំបងកាលនោះគាត់គឺលេងតំណែងជាខ្សែប្រយុទ្ធស្លាប់ហោកនិងជាខ្សែបំរើស្លាប់ហោកហើយពេលនោះគាត់គឺពិតជាល្អមែនតើក្រោមការដឹកនាំរបស់លោក Sir Alex Ferguson នៅពេលគេសួរចរិះយកខ្សែបំរើលោកបំផុតនៅក្នុងប្រវត្តិសាស្ត្រក៏ Release ឆ្លើយប្រាប់កាសែត BT Sport ទៅវិញយ៉ាងដូចនេះថាខ្ញុំ deng ថា គាត់ கிறி ស្ទៀនណៅរណដៅកូឌិកសែប្រយុទ្ធមួយរុកប៉ុន្តែនៅពេលគាត់នៅព្រីមៀរលីកគាត់គឺជាខ្សែបម្រើម្នាក់វាគឺត្រូវបានគេយកមកជជេជគ្នាឬវាគាត់និងមេស៊ីដើម្បីដឹងថានំាជាកីឡាករលំបំផុតក្នុងโลกកំណត់ត្រាសុទ្ធបច្ចុប្បន្នទីនៅព្រីមៀរលីករបស់គាត់គឺពិតជាមិនគួរឲ្យជឿកប់ម៉ា Real Madrid បានឈានដល់កិច្ចព្រមព្រៀងក្នុងការចុះកុងត្រារយៈពេលវែងលើតារាឆ្នើមវ័យក្មេងរូបនេះហើយក្លឹបអធិរាជស Real Madrid ត្រូវបាននិយាយកថាគឺបានឈានដល់កិច្ចព្រមព្រៀងក្នុងការនាំយកខ្សែបម្រើសញ្ជាតិអង់គ្លេស Jude Bellingham នៅដែកក្តៅនេះហើយយោងតាមការចុះផ្សាយរបស់កាសែត AS Spain, Marca និង El Revol បាយទាំងថាក្លឹប Real Madrid នឹងដុតមានគឺបានឈានដល់កិច្ចព្រមព្រៀងជាមួយគ្នាហើយ ក្នុងការផ្ទេរ Bellingham ឲ្យក្លឹប Atletico បញ្ជាក់ច្បាស់បានកីឡាករសញ្ជាតិអង់គ្លេសវ័យ19ឆ្នាំរូបនេះមែនទេដើម្បីមកបំពេញបន្ថែមនៅត្រង់តំបន់បំរើរបស់ពួកគេគួរបញ្ជាក់ថាក ontract របស់ Bellingham ជាមួយនឹង Dortmund គឺនៅសល់សុពលភាពរយៈពេល2ឆ្នាំទៀត ពលគឺដល់ខែមិថុនាឆ្នាំ2025ហើយបច្ចុប្បន្ននេះរគីគឺមានតម្លៃផ្ទេររហូតដល់ទៅ100លៀនដុល្លារឬប្រមាណជា107លៀនដុល្លារអាមេរិក Messi សម្ដងពលថ្នាក់លើហើយទិញយកកីឡាករអាសង់ទីន២រូបនេះមកកាន់បាសាពេលគេត្រឡប់មកវិញខ្សែប្រយុទ្ធ Lionel Messi ត្រូវបានចារិកាថាចង់ឃើញវត្តមានរបស់ Angel Di Maria និង Leandro Paredes មកកាន់បាសេឡូណាដែរពេលគេត្រឡប់មកវិញជ ிக்க ាបัฒនា Messi បានច្បាស់ចេញពីបាសេឡូណាដើម្បីផ្លាស់មកកាន់ PSG កាលពីឆ្នាំ2021ហើយក្រោយចាប់រដូវកាលនេះ ក ontra របស់គេជាមួយក្លឹបនឹងអស្ចិលលភាពហើយគណៈកម្មាធិការលើក ontra ថ្មីពុំតន់ធ្វើឡើងនៅឡើយទេហើយរុគេក៏កំពុងតែមានតំណែងក្នុងការវត្ត្រឡប់មកកាន់កីឡាថាមខេមណូវិញផងដែរក្នុងនោះបើយោងទៅតាមការចប់ខ្សែរបស់ប្របាយការមួយចំនួនបានលើកឡើងថាទន្ទឹមនឹងការអាចនឹងវត្ត្រឡប់របស់មេស៊ីគឺរុគេក៏បានដាក់សំណើមកកាន់ឋានលើរបស់បាសេឡូណា អាចចោទតឡេខាទៅយកឌីម៉ារីនិងប៉ារ៉ាដេសមករួមក្រុមជាមួយគេផងដែរដែលគេជឿជាក់ថាវត្ថុមានរបស់អ្នកទាំងពីរនឹងអាចជួយក្រុមកាន់តែខ្លាំងបាទលូតុនឡើងទៅព្រីមលីកលូតុនថោនឡើងទៅការប្រកួតប្រចាំព្រីមលីកក្រោយឆ្នះខនវេតរីក្នុងវគ្គប្រជែងប្រួត Playoff ដែលបាក់កាត់ពីកន្លែង11.6ទៅនឹង5កាលពីថ្ងៃសៅរ៍ទី27ខែឧសភាកន្លងទៅក្នុងការប្រកួតម៉ងធម្មតាក្រុមទាំងពីរស្មើគ្នា1-1មុនឈានដល់ការប្រកួតបន្ថែមម៉ោងនិងបាល់ pênalty លូតុនថោនបញ្ចប់នៅចំណាត់ថ្នាក់លេខ3ក្នុងការប្រកួតវុលចោមសន្សំបន្ទុកពេញរដូវកាលដូច្នេះត្រូវបន្តជម្រុះក្នុងចំណាត់4ក្រុមតាមពិតទៅក្រុមលោករ៉ប់ এড 沃តក៏ធ្លាប់លេងទៅព្រីមៀរលីកតាំងពីឆ្នាំ1992តែបានធ្លាក់ចេញរបស់បច្ចុប្បន្ន10ឆ្នាំចុងក្រោយនេះពួកគេថែមទាំងធ្លាប់បានធ្លាក់ដល់លីកទី5ដោយសារបញ្ហាហិរញ្ញវត្ថុសម្ព័ន្ធសម្រាប់ការទស្សនាសូមជម្រាបលា